សោះហងងគ្នាអត់លឺសោះហងឡូឡូការបង្កាយពុនលុនពីភាពទៅទៅតាមចង្វាក់នៃការអំទុកចែវដូចថាល្អណាបងចូលរួមនៅក្នុងការកាត់ប្រត់នៅថ្ងៃនេះណាបងបងបងនឹងចូលរួមកាត់ព្រាត់ណាបាទកាត់ព្រាត់ទាំងអស់គ្នានៅវេលាបញ្ចប់នៃកម្មវិធីអំទុកតែម្ដងហ្នឹងហើយយើងនឹងមានកម្មវិធីមួយគឺ